ស្នាការប្រកួតបាទគូទី3ទឹកទី1បង្គោលក្រហមកីឡាករខំកាលានេះឲ្យបង្គោលគីកីឡាករចៅគុណធនណស៊ីផឹងបាទឆ្វេងស្នាំពីដៃស្ទួនបោះចៅគុណធនឆ្វេងមួយជើងចៅគុណធនធាក់ស្នាំចៅគុណធនឆ្វេងខំកាលានាងជង្គង់រៀងខ្លួនជង្គង់ស្នាំមួយទៀតកែងឆ្វេងឆ្វេងស្ដាំហៅស្ដាំមួយទៀតឆ្វេងចូលមុខឆ្វេងស្ដាំពីដៃទួតជង្គង់ឆ្វេងឆ្វេងមួយចូលមុខទៀតបាទចូលមកដល់ទឹកទី1សម្រុកគ្នាហើយខ្លាំងមែនតើឆ្វេងចូលមុខមួយដៃទៀតបាទឆ្វេងជង្គង់ទៀតជង្គង់ឆ្វេងមួយចូលពោះកែងឆ្វេងដាក់ស្ដាំមួយជើងចូលដងខ្លួនទាត់ឆ្វេងតាមតែឆ្វេងម្ដៃទៀតបាទចៅខុនថងនេះគឺអូយជង្គង់ឆ្វេងជង្គង់ស្ដាំបាទអធិស្ឋានលើការអធិប្បាយផងប្រសិនបើជាប្រការណាមួយក៏សូមបន្តថាទៅបន្តបាទឆ្វេងមួយជើងអូយអាគីវទប់កំហោលេងបានជង្គង់ឆ្វេងចូលជង្គង់ឆ្វេងសងជង្គង់មួយទៀតកាច់បោកផឹងតោះឆ្វេងមួយទៀតជង្គង់ឆ្វេងសងតាមទៅអូឌីលោកឆ្វេងបានជង្គង់ស្ដាំចូលពោះជង្គង់ឆ្វេងចូលចង្កេះជង្គង់ឆ្វេងមើលចូលដល់ខ្លួនបាទគ្រាកជាប់កាយរុះជង្គង់ឆ្វេងជង្គង់ឆ្វេងជង្គង់ស្ដាំជង្គង់ឆ្វេងទៀតអូយកាយរុះកាយឆ្វេងសងឆ្វេងម្ដាយចូលមុខឲ្យខ້ອຍបាទក្រាប់ដៃអស់មកតោះឆ្វេងមួយទៀតជង្គង់ជង្គង់ឆ្វេងសងកែងឆ្វេងកែងស្ដាំរុះឆ្វេងម្ដាយចូលមុខជង្គង់ឆ្វេងសងបាទគូនេះទឹកទី1សម្រុកគ្នាយកតែម្ដងរវាងកីឡាករខំក្លានាងនិងចៅខុនថងអូតោះឆ្វេងជង្គង់ឆ្វេងហើយកាតោះជើងទៀតកាច់តកជង្គង់ស្ដាំជង្គង់ឆ្វេងតោះឆ្វេងជង្គង់ឆ្វេងទៀតតោះឆ្វេងប៉ាសបងជើងជង្គង់ឆ្វេងចូលចង្កេះបាទ35វិនាទីចុងក្រោយសម្រាប់ការប្រកួតនៅក្នុងគូ3ចលោស្ដាំជង្គង់ឆ្វេងជង្គង់ឆ្វេងសងជង្គង់ឆ្វេងចូលចង្កេះកែងឆ្វេងជង្គង់ឆ្វេងជង្គង់ស្ដាំលោកឆ្វេងម្ដាយទៀតជង្គង់ឆ្វេងចូលចង្កេះទៀតជង្គង់ស្ដាំកែងឆ្វេងតោះស្ដាំតោះឆ្វេងតោះឆ្វេងមួយចូលស្មងជើងឆ្វេងមួយចូលមុខឆ្វេងមួយចូលទៀតឆ្វេងមួយចូលមុខទៀតទស្សនារូបភាពយឺតៗឆ្វេងមួយចូលគុំតិចជង្គង់ស្ដាំមួយទៀតខំខ្លាននាងជង្គង់ឆ្វេងចៅខុនថងជង្គង់ស្ដាំចូលចង្កេះកែងឆ្វេងមួយផឹងចូលធៀមវិញរុញមុខបន្តិចលោកឆ្វេងចូលគុំតិចអាស្ដាំមួយខុសទៅទេតតឆ្វេងខាងក្រៅថាប៉ាវហ្នឹងមកចាក់បំបីកង់តខ្លួនខ្ញុំយកទស្សនៈខ្ញុំជាទស្សនៈរួមពីព្រោះខ្ញុំមិនមែនចៅក្រមហ្នឹងអាទស្សនៈការប្រកួតគូទី3ទឹកទី2អង្គក្រមកីឡាករខ
ំកាលានេះមកគូគីកាលាកោអាចៅខុនថងគាត់ស្ដាំឲ្យខ້ອຍចៅខុនថងអាតាំងគុំមួយមួយវិញម្ដាយឲ្យទឹកចាយអូយកាច់កវល់ទៀតគាត់ឆ្វេងលោកឆ្វេងម្ដាយចូលមុខគាត់ឆ្វេងមួយទៀតគាត់ឆ្វេងខាងក្រោមគាត់ឆ្វេងទៀតចាក់បំបែកកាំងអត់ពីអើយទស្សនវិជ្ជាអូไปกลางระบบ3 4 5 6 7 8ล้างเตี้ยไว้เตี้ยบังต่อการประกวดคนนี้โตตะเตี้ยตั้งไกลตอกเออตามตะตอกไกลเตี้ยเพลงโจรมุกไอ้ทำการเนียงตามตะเตี้ยตอกไกลเลยเตี้ยโอ้ยเจ็บเฟ้ยអើលោកស្រាមកម្ដាយវិញអើចៅខុនថងស៊ូដល់ណាតត់ឆ្វេងអត់អីទៀតអត់តត់ណាតត់លេងអីតត់ឆ្វេងកាត់វិញគាត់លើកជើងឲ្យផុតលេងអីពេញមួយទៀតអូបាញ់តកែតត់ស្រាមម្ដងពេញស្រាមពីដៃខ្លួនកាច់បោកភីងអើប្រយ័ត្នណាចេះឯងអត់ក្រៃចេះគេតាមតែទៀតតត់ឆ្វេងឆ្វេងម្ដាយចូលមុខពីដៃអាប៊ូតភីងអូយធ្ងន់បាទតាមវាយស្រាំមកម្ដាយវិញឆ្វេងមួយវិញទៀតឆ្វេងមួយចូលមុខហើយក៏ស្រាំមួយវិញណែចៅខុនថងណាស្គាល់ចៅខុនថងហើយល្បីណាស់គាត់លោកស្រាំល្បីតែមិនរំបីអើយគាត់ឆ្វេងចាប់បានដឹងកន្លែងហើយដឹងកន្លែងហូរដាក់បាត់ស្គងស្រាំកៃរុះហើយក៏ស្គងស្រាំទៀតស្គងឆ្វេងមួយនាទីចុងក្រោយកៃរុះកៃរុះទៀតកៃរុះហើយអើរុញកោរុញកោឆ្វេងមួយចូលមុខម្ដាយពេញឆ្វេងចូលមុខខាងស្អាមមួយទៀតឆ្វេងមួយខាងស្អាមឆ្វេងស្អាមអូយ1 2 3 4 5 6 7 8 8បន្តការប្រកួតប៉ុន្តែមកទឹកអត់អាយរាប់ដល់3ដងទេណាបើមកសាទៀតគេហៅថាសញ្ញាហ្មងគាត់ឆ្វេងមួយទៀតពេលស្អាំបានពីដៃទួនបាយទឹកចាយវិញ20វិនាទីចុងក្រោយធាក់ស្រាមចូលមកពីដៃវិញទៀតណែចៅខុនថងតត់មើលចាំបាយកង់វិញមើលចាយដាក់លោកឯងចាំយកពេញមួយកាយស្អាមមួយផឹងអើយកាយឆ្វេងមួយផាច់ចូលកាយវិញហើយឆ្វេងមួយចូលមុខហើយក៏ឆ្វេងចូលមុខទៀតឆ្វេងចូលមុខឆ្វេងចូលមុខវិញតាមទៅស្រាំឃើញស្រាំឃើញលោកបាទស្រាំម្ដាយវិញអត់អីអឺបាទទស្សនារូបភាពយឺតអូយឆ្វេងមកជើងនេះបាទនេះលក្ខណៈមួយគេហៅថាទៅទាំងភ្នែនបាទយឺឆ្វេងម្ដាយទៀតចូលមកសិចត្មងមកម្ដាយនេះហើយក៏ឆ្វេងម្ដាយនេះលូកចូលពេញទៀតហើយក៏ម្ដាយនេះទៀតអត់ត្រូវស្ដាំនេះត្រូវវិញឆ្វេងនេះចូលស្ដាំនេះហើយក៏បាទការប្រកួតគូទី3ទឹកទី3 round 3បង្គោលក្រុមកីឡាករខាងក្លាននេះបង្គោលគៀកីឡាករចៅខុនថងកៃរុះជួងឆ្វេងកៃរុះទៀតឆ្វេងម្ដាយទៀតជួងឆ្វេងទៀតជួងស្ដាំជួងស្ដាំមួយចូលចកេះ
គាត់ឆ្វេងជួងឆ្វេងអត់ត្រូវកែងឆ្វេងបែកទឹកខ្សែលោកឆ្វេងមិនអីទៀតស្ដាំមួយចូលទៅឯមាត់ទៀតគាត់ឆ្វេងខាត់ឆ្វេងស្ដាំលោកឆ្វេងស្ដាំទឹកងប់មែនតែនខាងមកគូខៀវកឡាកោចៅគុនថងក៏មិនអោយដូចគ្នាតែខំខ្លានេះនៅតែទប់បានហើយរុញអប់ទៅនឹងសងវាលោកអញ្ញាកដាបំបែកស៊ូដូចគ្នាแกมาจูลตอดช่วยข้างกลางจะก้วงช่วยซองช่วยมวยจูลเสียบกระเข้าสามไปช่วยเตี้ยเจ้าคนทองจีเยี่ยมอาจูลตอดช่วยลูกช่วยมาได้ជាគុំតាជាជួងឆ្វេងជួងស្អាំពីរជួងឆ្វងឆ្វេងមួយទៀតជួងគួងឆ្វេងមួយទៀតអាហៅមួយទៀតគាត់ឆ្វេងខាងក្រៅអូចាប់ត្មង3 4 5 6 7 8គ្រូពេទ្យជួយទៅពោះធ្ងន់ហើយយកមើលរបៀបជីវិតដាក់ក្នុងហ្នឹងចាំកន្លែងចាស់របួសចាស់ប៉ះមិនទាន់បានចិត្តផងត្រូវមកជើងនេះពុតគឺថារឹងផ្លូវក្រោកលែងរួចតែម្ដង